Laura! ពេលជាង3ខែហើយពេលយល់សប្តិនាងដឹងខ្លួនថាយល់សប្តិទីខ្ញុំដឹងថាអ្វីដែលខ្ញុំជួបប្រទះអ្វីដែលខ្ញុំឮគឺមិនមែនជាការពិតតែខ្ញុំនៅតែជឿថាជាការពិតអាការៈឡារ៉ាជារឿងវិជ្ជសាស្ត្រជាជំងឺមេនីកម្រិតខ្ពស់លាយនឹងជំងឺវិកលចរិតមិនមែនមកពីគូក្បាលនេះទេខ្ញុំចង់តាមដានអាការៈនេះមិនព្រមទេមិនព្រមទេទេពួកយើងបានធ្វើតាមពួកគេអស់ហើយអ្នកជំនាញទាំងនោះបានបំផ្លាញជីវិតរបស់ពួកយើងបោះបង់ការព្យាយាមបែបវិជ្ជសាស្ត្រមិនមែនជារឿងល្អទេនេះមិនមែនជាបញ្ហាវិជ្ជសាស្ត្រទេលោកជឿថាជារឿងអីវិញបញ្ហាផ្នែកវិញ្ញាណឡារ៉ានៅតែមិនទាន់ជឿទៀតពួកយើងអាចពឹងពាក់ក្រុមជំនុំរបស់ខ្ញុំថែមទាំងមានសហគមន៍ដែលចាំជួយគាំទ្រទីពេលលោកត្រៀមចិត្តរួចរាល់ខ្ញុំនឹងជួយលោកបើខ្ញុំជួយមិនបានទេខ្ញុំស្គាល់អ្នកដែលអាចជួយលោកបានដានីយ៉ែលក៏រូបតាមព្រះជាម្ចាស់ព្រះជាម្ចាស់តែមួយគត់ប្រគល់ព្រលឹងជូនព្រះសពយកអូនតែក្នុងវិញទៅខ្ញុំមកទីនេះដើម្បីបណ្ដេញវិញ្ញាណបិសាចហើយសត្រូវពីជំនឿលើព្រះជាម្ចាស់ព្រះគ្រឹះបញ្ជាឲ្យឯងចេញពីកាយនេះភ្លាមចេញទៅចេញទៅចេញទៅអ្នកខាងជាមួយខ្ញុំព្រះកាយព្រះគ្រឹះព្រះកាយព្រះគ្រឹះសង្គ្រោះខ្ញុំសង្គ្រោះខ្ញុំលោហិតព្រះគ្រឹះលោហិតព្រះគ្រឹះចូលក្នុងខ្លួនខ្ញុំចូលក្នុងខ្លួនខ្ញុំចេញពីរាងកាយនេះទៅ